chân đất ách đây là bọn nhà mình ấm nại. Công phong tại phố Áp Bác Bó, tại đó bà chí bà rốt đại rút nơi khăn ông cổng sử dây sọp hoàn. ប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅក្នុងភូមិកងវ៉ានិងភូមិពងរោសង្កាត់កំពង់ស្វាយក្រុងស្រីសុផុនបានបន្តការត្អូញត្អែរពីផលប៉ះពាល់របស់ក្រុមរថយន្តដឹកដីជាច្រើនគ្រឿងដែលចរាចរណ៍បើកកាត់លឿនលឿននិងហុយដីពេញភូមិចាប់តាមការរៀបរាប់របស់ប្រជាពលរដ្ឋថាក្នុងមួយថ្ងៃមួយថ្ងៃមានរថយន្តដឹកដីរាប់សិបគ្រឿងបើកបរគ្មានគ្រប់ច្បាប់គ្មានយោគយល់អ្វីសោះចាប់ពេលខ្លះឃើញមានក្មេងៗដើរតាមចិញ្ចើមផ្លូវតែអស់ល
តែត្រូវរត់ជន់ទាំងនោះកិនស្លាប់ជាញឹកញាប់ស្ទើរតែអត់ទៅហើយចាក់ដូច្នេះពួកគាត់សូមឲ្យអាជ្ញាធរខេត្តក្រុងមេត្តាដោះស្រាយជូនពួកគាត់ផង ចាប់តាមប្រភពថាទីតាំងជីកអាចដីនោះមានចំនួន4ក្រុមហ៊ុនចាទី1ក្រុមហ៊ុនផ្លុនហុងជាកូនលោកផ្លុនតារាមេបញ្ជាការសក្រុងខេត្តទី2ក្រុមហ៊ុនឡាចហុកទី3ក្រុមហ៊ុនញ៉ាំសាវុននិងទី4ក្រុមហ៊ុនតុយវិន ចាប់ពាក់ព័ន្ធទៅនឹងបញ្ហានេះលោកសុតវឌ្ឍនាប្រធានមន្ទីរាយនឹងធម្មពលខេត្តបន្ទាយមានជ័យបានឲ្យអេនិនដឹងតាមរយៈទូរស័ព្ទថាលោកទទួលស្គាល់ថាពិតជាមានក្រុមហ៊ុនចំនួន4និងមានក្រុមហ៊ុន1ចំនួនមិនទាន់មានអាជ្ញាប័ណ្ណនិងកំពុងរត់ការទៅសាលាខេត្តផងដែរហើយខាងមន្ទីរយើងក៏ព្រមមាននឹងបញ្ឈប់ផងដែរចាសសូមបញ្ជាក់ថាកន្លងមកអាជ្ញាធរខេត្តបន្ទាយមានជ័យបានធ្វើការហាម มันเอาเมียนกากายได้พนมนั่งกับนับจุกเลยไปกรมรถจนตักใดปนตายกาห้ามมันจำมันห้ามมันเอากายได้พนมนั่งแต่เคยเมียนมันเมียนประสิทธิภาพน่าลายเตะ